ណែតោះអូនឯងថាមកបត់អីចង់ជិងបត់អីអូនចង់ជិងបត់អឺសៃតូចចលឹងហ៎ហ្នឹងមកសៃសៃតូចចលឹងចាហើយប៉ុណ្ណឹងហើយចលឹងទៀតអីអត់មើលរៀងគេឡើងកថេថេនេះម្យ៉ាងម្នាក់មួយបងពំតាស្រីសោកអីតែគេម្យ៉ាងម្នាក់អីនោះចាមកមើលមកគាត់រៀងគាត់មករៀងគាត់ថាគាត់រៀងនោះច ਵਾ មូលរៀងនៅច ਵਾ ជ្រុងស្អីច ਵਾ ជ្រុងអាចុយនោះមិនមូលយើងនេះមិនជ្រុងចាម្យ៉ាងម្នាក់ម្យ៉ាងម្នាក់អាបត់អីមិញស្រីតូចចលឹងស្រីតូចចលឹងអាមិនអានគេជឹងមិនស្រីតូចចលឹងអំទូកាត់បឹងខំប្រឹងកោះកាយអានោះអំទូកដែរណាចាចាហ្នឹងអាហ្នឹងចូលចូលដល់ខែហ្នឹងខែអំទូកខែអំទូកហ្នឹងហើយតែមីនេះកោះកបាយម៉ាយក៏ស្រីចាហ្នឹងហើយអាហ្នឹងហើយត្រូវហើយត្រូវហើយត្រូវហើយណែចេះតែជិះទូកខ្ញុំកុំកាច់ច ਵਾ មិនចឹងខ្ញុំអាចបាក់ច ਵਾ ខ្ញុំអត់អីទេបងឯងខ្ញុំជិះទូកបងឯងបងឯងអុំមកខ្ញុំរាំក្បាលទូកតែអូមីនាងឯងរាំក្បាលទូកមកទូកអត់ទៅមុខមិនបានទៅមុខក៏ដល់ឡើងតែភ្លុបទៅចេះវិញហ៎អានឹងហៅទូកជាមួយវិញកុំចេះតែនិយាយមានឯងអង្គុយក្រោយអញ្ចឹងហ៎នាងកាន់តសៃអូបានក្បាលទូកវាហើបធម្មតាអញ្ចឹងណាអូនណាដល់ទូកវាលឿនតោះហើបចាស្រីទូចច្រឡឹងអំទូកកាត់បឹងកំប្រឹងកកាយស្រីទូចច្រឡឹងអំទូកកាត់បឹងខំប្រឹងកោះកាយសែនអាណិតត្បិតឃើញមេម៉ាយអាណិតឆើតឆាយស្ដាយកើតជាស្នេហ៍អូនអើយអូនដឹងខ្លួនឬទេអង្គខ្លួនកំឡោះអាមុខជ្រួញអង្គដោះដងឲ្យគេគេដុតទៅលងស្ងោអង្គខ្លួនកំឡោះអាមុខជ្រួញអង្គដោះដងឲ្យគេខ្វះអ្វីជាងខ្ញុំបងឲ្យបងកំបងស្មាំងខ្ញុំមេម៉ាយថ្មីថ្មីសាច់នៅសោះខ្ចីដូចស្រីក្រមុំមែនអីបងមេម៉ាយថ្មីថ្មីសាច់នៅសោះខ្ចីដូចស្រីក្រមុំធាត់នួយធាត់មិនស្គមសំអើយសែនសំលមុំឲ្យស្នេហាអូនអើយអូនអូនឆ្លើយយ៉ាងណាកុំស្រឡាញ់រកខ្ញុំក្រែងពួងក្រមុំគេយំតវ៉ាស្រីមេម៉ាយឆាតឆាយត្រង់ណាគូពីចរណាមុននឹងហាស្ដីប្របងហើយកិនហើយចាំស្ដីកំឡោះមេម៉ាយមិនបាច់ដោះស្រាយឲ្យវិញធ្វើអ្វីកន្លោះមេម៉ាយមិនបាច់ដោះស្រាយឲ្យវិញធ្វើអ្វីក៏ក៏បាយមេម៉ាយក៏ស្រីទន្ទួយបារីស្រីអើយក៏ឆ្នាំអូនអើយអូនទន្ទួយបារីក៏អត់ឆ្នាំឲ្យស្រឡាញ់អូនមែនទេស្រឡាញ់ណាស់អើជិះទៅតលងស្ងោមិនអត់ទៅតលងស្ងោវិញអើស្ទឹកតែមហូបខែហ្នឹងណាដូគូដូគូ
ឡោះមេម៉ាយមិនបាច់ដោះស្រាយឲ្យវិញធ្វើអ្វីកំឡោះមេម៉ាយមិនបាច់ដោះស្រាយឲ្យវិញធ្វើអ្វីក៏ក៏បាយមេម៉ាយក៏ស្រីទន្ទុយបារីស្រីអើយក៏ឆ្នាំអូនអើយអូនទន្ទុយបារីក៏ឆ្នាំបើសិនជាបងបានអូនទៅហើយបាច់បងបងជាបុរសម្នាក់ដែលមានសំណាងអូយម៉ែនៃមិនចំណាយលុយទិញគ្រែទិញពូកអីទេបានអូនទៅដូចបានក្តារងឿហ្នឹងអាម៉េចក្តារងឿម៉េចក្តារងឿធំតិចល្អអូហ្នឹងហើយចាតែអូនឯងបើបានបងទនងតែបើបានអាក្រិនរិទ្ធសំមិនចឹងវាចំណេញអូយខ្ញុំយកទេចំណេញម៉េចអាចំណេញអូនឯងគិតមើលមើលមានអីបបាក់មិនទៅបងអកាជាមួយនេះក្រិនឯងខ្ញុំឧទាហរណ៍ណាចាហ្នឹងហើយអង្ការដែលក្រិនអត់ទាន់មានប្រពន្ធណាចាណែឥឡូវកូន4ហ្នឹងហើយបាយតាមអត់ទាន់គាត់អីអាណាតាមទាន់វាអានោះដូចចាប់ស្រុកណាស្អីគេចាប់ស្រុកអ្ហ្មេចជិបជប់ជិបជប់អីក៏មើងងាយអូបកែរ៉ូស៊ីលឿនលះដូចចាប់ស្រុកហើយបានគ្នាទៅមានស្អីបបាក់ចាអកាឲ្យឈប់មានកូនព្រឹបឃើញទេចាមានកូនអាវអូវឲ្យកូនពាក់បានអូមែនអើស្បែកជើងឪឲ្យកូនពាក់បានអូចំណេញមែនថ្ងៃណាឪបាត់ស្បែកជើងយកស្បែកជើងកូនពាក់បានចាអត់ចំណេញអត់ខាតលុយច្រើននេះចាទៅណាមកណាទៅជីះឡានក្រុងទិញសបុតតែមួយទេហ្នឹងហើយទិញតែមួយដាក់លើផ្លូវឲ្យបើដេកទៅហេបើដេកហ្មេចអាអូឲ្យបើទឹកដោះគោហ៎អូនេះទីធ្វើដូចកូនចាទឹកដោះគោជាមួយឆ្អឹងចាស់ចាស់មានបើចឹងខ្លាចម៉េចចុះអាពេលនេះក៏មិនខ្លាចគេទៀតអីអើហើយអពីចុះទៅភ្លៀងអីបបាក់ទិញឆាត់អីថងខ្មៅមួយច្រកយួរទៅអូចំណេញមែនណែបងណែអូចាំមើលចាំខ្ញុំទៅប្រាប់គាត់ថាបងឯងនិយាយអញ្ចឹងអឺអានោះវាកំពុងមើលហើយបាទអរគុណណាស់អរគុណអរគុណបាទតន្ត្រីនេះគឺសប្បាយមែនតើ